សួស្តីអ្នកនរទាំងអស់គ្នាដែលចូលមកកាន channel របស់ខ្ញុំថ្ងៃនេះដែរខ្ញុំនៅបង្ហាញអ្នកនរទាំងអស់គ្នាអំពីការបិទ notification នៅក្នុងកម្មវិធី Google Chrome បាទពេលខ្លះយើងប្រើ Google Chrome ហើយវាចេញ notification មកធ្វើយើងរំខានបាទហើយដើម្បីបិទ notification នៅក្នុង Google Chrome បានអ្នកនរទាំងអស់គ្នាសូមចូលមកកាន Google Chrome បាទបន្តមកទៀត check menu ជម្រើសទូក3នេះបាទហើយយកមក scroll មករកពាក្យថា settings បាទហើយបន្តមកទៀតអឺចូលមកការ privacy and security បាទហើយអ្នកទាំងអស់គ្នាត្រូវតែ scroll មកកាន់ពាក្យថា site setting បាទ site settings ហើយរកពាក្យថា notifications បាទចុចពាក្យ notification នឹងមកហើយវាមាន3 ដែលយើងត្រូវចរើសទី1 size can us to send notification ប անի ថាគ្រប់ខ្សែដែលយើងចូលឲ្យ we access send notification មកនោះវានឹងបញ្ជូនមកបានបាទហើយទី2 uh choose quarter missing ប անի ថាខ្សែដែលវាដែលដែលយើងបើកហ្នឹងឲ្យវាចង់ send notification មកនោះ uh វានឹងបញ្ជូនមកយើងពេដែល we ត្រូវការបិទជូនមកបាទហើយ size blocks from interrupting you ប anele ថា size នឹងវាវា block ដោយមិនឲ្យរំខានដល់យើងពេលដែលវាសួរដើម្បីបញ្ជាក់ notification ហើយទី3គឺ don't allow size to send the notification ប anele ថាចំណុចទី3នេះគឺថាយើងបិទតែម្ដងកុំឲ្យវាដំណើរការក្នុងមុខងារនេះ ចំណុចទី2គឺស ай នឹងវាសុំមកយើងបាក់នៅ notification ហើយទី3គឺបិទតែមកបាទអញ្ចឹងដើម្បីបិទ notification គឺយើងសុំចុចមកឆ្និចទី3នេះបាទហើយអញ្ចឹងរកពាក្យរកស ай ដែលវាអឺ send notification មកគឺឡើងដំណើរការអញ្ចឹងនេះគឺជាស ай ដែលយើងអត់រឡូកដាក់អត់រឡូ d ហើយ send notification មកក៏បានស ай វិរំខាន អញ្ចឹងនេះគឺជាក ﻠ ឹះមួយដល់ទូទមួយប៉ុន្តែវាមានស្រាប់សំខាន់សម្រាប់ការប្រាស្រ័យ Google Chrome របស់យើងបាទសង្ឃឹមដល់តែគ្នាអឺពេញចិត្តឬក៏មានយោបល់ត定ទៅនឹងការអឺប ật notification នេះបាទបើសិនជាមានសំណួរឬក៏អ្វីផ្សេងទៀតអាចសួរខ្ញុំនៅក្នុង comment ខាងក្រោមបាទហើយ complete ជួយ subscribe ដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំក្នុងការបង្កើត video ក្រៅៗទៀតបាទសូមអរគុណ